តែដល់នោះចង់យកទៅហូតខ្មាត់ចង់យកមែនខ្ញុំទៅអីនៅតែពីអ្នកម៉ែក៏ចង់មកជួយយើងប្តីហ្វែនហ្វែនសរសើរកូនស្រីច្បងរបស់ធឿនធីរ៉ាកាន់តែធំមុខកាន់តែដូចប៉ាប៉ាមានភាពវៃឆ្លាតជួយលក់ដូរជាមួយនឹងម៉ាក់នៅក្នុងការសម្ដែង spot ខ្លីៗមានទេពកោសលមិនចាញ់មនុស្សធំនៅក្នុងការសម្ដែងរឿងធ្វើឲ្យហ្វែនហ្វែនស្ទើរស្រក់ទឹកភ្នែកដោយសារតែពាក្យសម្ដីរបស់ក្មួយស្រីហើយម្ដាយចិត្តយកប្តីក្មួយស្រីស្រក់ទឹកភ្នែកមិនចង់ឲ្យម្ដាយយកទេក៏ព្រោះតែរឿងមួយនេះបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរបាទរឿងរ៉ាវរបស់អតីតបាទភរិយារបស់កីឡាករធឿនធីរ៉ាគឺអ្នកទាំងពីរនេះត្រូវបានចែកផ្លូវគ្នាជាយូរមកហើយប៉ុន្តែនៅពេលដែលកីឡាករធឿនធីរ៉ាបងប្អូនប្រិមិត្តប្រកួតអេកមែនទូណាមែនចុងក្រោយនេះបាទពេលកន្លងថ្មីថ្មីនេះឃើញថាភរិយារបស់គាត់នឹងបានចូលរួមទស្សនាផ្ទាល់លើកទឹកចិត្តធឿនធីរ៉ាផងដែរដែលជាហេតុធ្វើឲ្យ fan fan នឹងបាទគិតថាបាទអ្នកទាំងពីរនេះប្រហែលជាត្រូវគ្នាវិញបាទអ្នកទាំងពីរនេះប្រហែលជាមានទំនាក់ទំនងប៉ុន្តែរឿងរ៉ាវនេះគឺអត់មានទំនាក់ទំនងអ្វីនោះទេបាទអ្នកទាំងពីរនេះគឺបានដាច់ស្រេចទៅហើយស្របពេលដែលបាទផ្ទុះការគ្រប់គ្រងជាខ្លាំងសារជាថ្មីបាទកូនស្រីរបស់ធឿនធីរ៉ានិងភរិយាដើមរបស់ធឿនធីរ៉ាបាទបានថត spot នៅការផ្សព្វផ្សាយនៅផលិតផលថ្មីថ្មីបាទនៅលើបណ្ដាញសង្គម Facebook ទទួលបាននៅការចាប់អារម្មណ៍ជាខ្លាំងដោយសារតែក្មេងស្រីម្នាក់នេះគឺមានភាពវៃឆ្លាតខ្លាំងមែនទែនមុខក៏ស្រដៀងធឿនធីរ៉ាហ្វែនហ្វែនបាននិយាយថាកាន់តែធំកាន់តែដូចធឿនធីរ៉ាតែម្ដងហើយនៅក្នុងដែរមានភាពវៃឆ្លាតនៅក្នុងការសម្ដែងសម្ដីចាក់ទឹកមិនលិចគួរឲ្យកោតសរសើរខ្លាំងមែនទែនទៅដល់ទេពកោសលរបស់ក្មេងស្រីម្នាក់នេះមកដល់ពេលបច្ចុប្បន្ននេះបងប្អូនប្រិមិត្តបាទធឿនធីរ៉ាបាទក៏មានភរិយាថ្មីហើយជោគជ័យខ្លាំងមែនទែនឈ្នះទាំងខ្សែក្រវ៉ាត់បាទឈ្នះទាំងឡានឈ្នះទាំងផ្ទះថ្មីថ្មីនេះផងដែរក្រោយពីចែកផ្លូវជាមួយនឹងភរិយាដើមរបស់គាត់បាទហើយធឿនធីរ៉ាបច្ចុប្បន្ននេះក៏បាទមានប្រពន្ធថ្មីហើយក៏ទទួលបាននៅចំណងដៃបុតមួយដែរផងបងប្រិមិត្តរបស់យើងបាទបានដឹងហើយថាប្រពន្ធថ្មីរបស់ធឿនធីរ៉ាអ្នកខ្លះក៏បាននិយាយថាគឺជានារីដែលមានសំណាងបាទនាំលៀបនាំជ័យទៅដល់ស្វាមីក្រោយពីបានគ្នាជាភរិយាស្វាមីចាប់ដៃគូគ្នាហើយធឿនធីរ៉ាឃើញថាឡើងកោតខ្លាំងមែនទែនដែលជាហេតុធ្វើឲ្យ fan fan យើងបាទផ្ទុះការគ្រប់គ្រងសារជាថ្មីជាមួយនឹងវត្តមានអ្នកលេងពូថៅដៃពីឃាតខេត្តព្រៃវែងរូបនេះបាទកូនស្រីរបស់ធឿនធីរ៉ាពិតជាចេះខ្លាំងមែនទែននៅពេលដែលដឹងថាម្ដាយរបស់ខ្លួនបាទចង់យកស្វាមីមួយរូបទៀតបាទចង់យកស្វាមីមួយរូបទៀតក្រោយពីបែកបាក់ជាមួយនឹងឪពុកនឹងច្រើនឆ្នាំតាំងពីកូនស្រីនៅតូចឥឡូវនេះកូនស្រីដែលបងប្អូនបានឃើញគឺធំហើយបងប្អូនណាបាទគឺធំហើយបាទធំហើយហើយក៏ស្រស់ស្អាតហើយសម្ដីវិញចាក់ទឹកស្ទើរតែមិនលិចនោះទេបងប្អូនប្រិមិត្តបាទហ្វែនហ្វែនបាទទាំងអស់គ្នាក្រោយពីបាទអាមីដែលជាភរិយាដើមរបស់ធឿនធីរ៉ាគាត់ចង់បាននៅស្វាមីថ្មីទៀតហ្នឹងបាទគឺកូនរបស់គាត់គឺចេះខ្លាំងមែនទែនគាត់អត់ចង់ឲ្យម្ដាយរបស់គាត់ហ្នឹងយកប្តីមួយទៀតទេដោយគាត់លើកហេតុផលថាខ្លាចគេធ្វើបាបម៉ាក់ខ្លាចគេធ្វើបាបកូនខ្លាចលែងគ្នាដូចជាមួយប៉ាទៀតបាទពីសម្ដីទាំងនេះហើយដែលធ្វើឲ្យហ្វែនហ្វែនស្ទើរតែស្រក់ទឹកភ្នែកដោយដែលបងប្អូនបានទស្សនាជាមួយនឹងការដាក់វីដេអូរបស់ខ្ញុំបាទនៅលើបណ្ដាញសង្គមនេះអញ្ចឹងបាទ
ពិតជាចេះខ្លាំងមែនទែនជាមួយនឹងបាទសម្ដីដូរស្រស្រេចបាទសម្ដីដូចចេះជាមួយនឹងបាទពាក្យពេចន៍ប្រកបទៅដោយមនោសញ្ចេតនាបាទមិនចង់ឲ្យម៉ាក់របស់ខ្លួននឹងបាទគាត់យកប្តីមួយទៀតទេព្រោះថាបាទខ្លាចគេធ្វើបាបកូនខ្លាចគេធ្វើបាបម៉ាក់ព្រោះគាត់បានឆ្លងកាត់ជាមួយនឹងរឿងរ៉ាវនេះប្រហែលឆ្នាំនេះគាត់ស្ទើរតែឆ្អែតចិត្តទៅហើយបាទសូម្បីតែក្មេងបាទក៏គាត់អាចដឹងអាចយល់ពីមនោសញ្ចេតនានៅពេលដែលក្រុមគ្រួសារមួយគ្មានបាទឪពុកជាទីពឹងឬក៏គ្មានម្ដាយជាទីពឹងបាទអញ្ចឹងក៏សង្ឃឹមថាแฟนៗយើងបាទចូលរួមខមមិនលើកទឹកចិត្តទៅដល់បាទកូនស្រីរបស់ធឿនធារ៉ាផងដែរហើយក៏បាទសូមជួយខមមិនពាក្យពេចន៍អល្អៗដើម្បីលើកទឹកចិត្តទៅដល់បាទប្រពន្ធរបស់ធឿនធារ៉ាផងដែរបាទអញ្ចឹងបងប្អូនប្រិមិត្តយើងបាទការចែករំលែករបស់ខ្ញុំបាទនៅព័ត៌មានខ្លីនេះក៏សូមបញ្ចប់ត្រឹមនេះបាទខ្ញុំបាទនឹងបាទដាក់នៅវីដេអូនេះជាសម្លេងជូនទៅដល់បងប្អូនអញ្ចឹងបងប្អូនយើងកុំភ្លេចជួយ Share ផងដែរដើម្បីបាទបានទស្សនាជាមួយនឹងការចែករំលែកនេះទាំងអស់គ្នាផងដែរបាទបងប្អូនប្រិមិត្តបាទនេះគឺជាសារសម្លេងផ្ទាល់ដែលបងស្រីបាទនិងកូនស្រីរបស់ខ្លួនបានថតជាសម្លេងបាទការសូមទៅដល់ម៉ាក់មិនឲ្យយកប្តីមួយទៀតអញ្ចឹងបងប្អូនក៏បានដឹងហើយថាភរិយាដើមរបស់ធឿនធារ៉ាហ្នឹងគឺគាត់នឹងគ្រងរៀបអាពាហ៍ពិពាហ៍បាទសាជាថ្មីនៅដើមឆ្នាំ2025នេះបាទឥឡូវនេះគឺគាត់សម្រេចចិត្តថាអត់យកវិញទេបងប្អូនបាទដោយសារតែកូនស្រីរបស់គាត់ហ្នឹងគឺអត់ចង់ឲ្យម្ដាយនឹងយកស្វាមីមួយទៀតទេដោយសារតែគាត់នឹងខ្លាចបាទមានបញ្ហាដូចជាប៉ារបស់គាត់អញ្ចឹងណាបងប្អូនអញ្ចឹងស្ដាប់វីដេអូនេះទាំងអស់គ្នាផងដែរបែម៉ាយទៅកាបាញ់ហ្នឹងបើព្រៃហ្នឹងគេវាយអូនហ៎អូនអញ្ចឹងខ្លាចម៉ាក់យ៉ាប្តីក្រោយទៅគេពេលម៉ាក់ទៅធ្វើការបាត់ហើយខ្លាចនៅមួយប៉ាក្រោយគេធ្វើបាបញ៉ាមិនភ័យឯងគាត់ហ៊ានចាប់គាត់ចាំម៉ាក់ឯងហើយចុះដល់ពេលមកខ្លួនឯងធំហ្នឹងម៉ាក់អញ្ចឹងខ្លួនឯងតឯងហ្នឹងតែរែងលោចង់យំមែនញុំទៅអីនៅតែពីរអ្នកម៉ាក់អញ្ចឹងម៉ាក់ជប់យកប្តីអញ្ចឹងខ្ញុំយំញុំញុំទៅអីម៉ាក់ឡើងយាយម៉ាក់យកម៉ាក់ឡើងមើលខ្លាចទី1ខ្លាចគេធ្វើបាបម៉ាក់ទី2ខ្លាចពេលម៉ាក់ទៅណាចោលកូនទៅធ្វើបាបកូនមែនចាតែរែងលោចង់យំមែនញុំទៅអីនៅតែពីរអ្នកម៉ាក់អញ្ចឹងម៉ាក់ជប់យកប្តី